កីឡាករប៉ិនសរុនសមាជិករបស់វិសាខាត្រៀមចេញទៅប្រកបអាជីពនៅវៀតណាមកីឡាករបាល់ទះឆ្នើមរបស់ក្រុមបាល់ទះជម្រើសជាតិកម្ពុជានិងជាសមាជិករបស់ក្រុមបាល់ទះវិសាខាលេងតួនាទីវាយប្រយុទ្ធអូបូស៊ីតកីឡាករប៉ិនសរុននិងត្រៀមចូលរួមជាមួយនឹងក្លឹបបាល់ទះហូជីមិញស៊ីធីប៉ូលីសវើលីបលធីមនាពេលខាងមុខដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចយោតាមការបញ្ជាក់ពីភេកផ្លូវការរបស់លោកបណ្ឌិតអង្គសេរីពិសិដ្ឋអនុប្រធាននិងជាអគ្គលេខាធិការសហព័ន្ធបាល់ទះកម្ពុជាបានសរសេរថាកីឡាករបាល់ទះលេងតួនាទីអូបូស៊ីតប៉ិនសរុននិងត្រៀមចូលរួមជាមួយនឹងក្លឹបបាល់ទះហូជីមិញស៊ីធីប៉ូលីសវើលីបលធីមនាពេលខាងមុខកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2024កន្លងទៅនេះគឺជាឱកាសដ៏ល្អមួយសម្រាប់កីឡាករកម្ពុជាដែលទទួលបានឱកាសទៅប្រកបអាជីពនៅក្រៅប្រទេសខណៈកន្លងទៅក៏មានកីឡាករជាច្រើនរបស់កម្ពុជាបានចេញទៅប្រកបអាជីពនៅក្រៅស្រុកមានដូចជាកីឡាករគុនមុំនិងកីឡាករវឿនវាសនាខណៈការប្រកួតថ្មីនេះកីឡាករធីមីងហួងក៏មានក្លឹបនៅក្រៅប្រទេសចង់បានរូបគេទៅចូលរួមដែរក្រោយបង្ហាញខ្លួនក្នុងព្រឹត្តិការណ៍ពានរង្វាន់ Zip League Challenge ឆ្នាំ2024នៅទឹកដីកម្ពុជាសូមជម្រាបថាកីឡាករប៉ិនសារុនដែលជាសមាជិករបស់ក្រុមបាល់ទះជម្រើសជាតិកម្ពុជាហើយរូបគេក៏កំពុងតែប្រកបអាជីពនៅក្លឹបបាល់ទះវិសាខាក្លបជួយក្រុមបាល់ទះជម្រើសជាតិកម្ពុជាក្នុងសាផ្លៃបរោះឈ្នះមេដាយសំរឹទ្ធក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី31ឆ្នាំ2021នៅវៀតណាមនិងបានបន្តជួយឲ្យក្រុមបាល់ទះជម្រើសជាតិកម្ពុជាឈ្នះមេដាយប្រាក់ពីព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាគណៈកម្មាធិការថ្មីនេះបានជួយក្រុមបាល់ទះជម្រើសជាតិកម្ពុជាដណ្ដើមបានកៅអីទៅលេងក្នុងការប្រកួតពានរង្វាន់បាល់ទះប្រចាំតំបន់អាស៊ានផ្នែកបរោះ Civil League ឆ្នាំ2025ខាងមុខក្រោយឈរនៅក្នុងកំពូលតារាងក្នុងពានរង្វាន់ Civil League Challenge ក្នុងនាមជាម្ចាស់ផ្ទះដែលបានបញ្ចប់ទៅកាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2024កន្លងទៅលើវិមានព្រួកលាថាជាតិអូឡ িম ពិកក្នុងរាជធានីភ្នំពេញសូមជម្រាបថាកីឡាករប៉ិនសរុនមិនទាន់បញ្ជាក់ថ្ងៃដែលរុកគេត្រូវចេញទៅវៀតណាមនៅឡើយទេដូចនេះសារព័ត៌មានត្រយងនិងជំនឿជួនប្រិមិត្តជាបន្តបន្តទៀតសូមអរគុណចំពោះការគាំទ្រ Top News